Krom klom bơ ka vinayog antara chiet ban praman tha ka riep chom ko sang Ukraine lang veng ning chomnai do ktong lien lien dollar. Bai tvai ni mien athabot muoy chop sai doy The Economist dai ban ku bencheak ampi damlai chea bathom ne knong ka ko sang Ukraine praman chea 220 teu 540 lien dollar tae panoh. Tae loe ni chomnuo ni ka lang tve dong doy khang krom neak klom bơ ka vinayog mien mulathan neu anglet ban pan praman tha damlai nei ka sda lang veng ning ka lang do teu 1 lien lien dollar. Dai tua leik ni ku chea tua leik buk sorop neu ka khoy kha tieng lai nea bandar ti krong chi chran tam riyak vachananukrom do chea Merriam Webster ban oi niyom nei tha ka da lang veng ku chea sakamphiep neu knong ka vua a mien phiep bot baen chea sakamphiep neu knong ka bompeng neu sikdai pinh chet champu kamho ning ka khoy kha songkriem ku chea ka rong robuh do chiet muoy neu knong komlong pe nei chumluoh ka pat da tha Russia ban vi prahamakan Ukraine ku vi chea rueng do khos chkong mok leu Ukraine chea khlang ha latthaphon nei songkriem dai Russia ku chea neak pruich praem hai krom milit robos puok ke ai chea neak totuol kho trou robuh rueng rai ka khoy kha champu ka bat bong ning ruom mien teang cheasanakam chea tuk prak chea sampare teang te leu ratthaphibal Ukraine robos robor prachechon Ukraine phong dai jeung mon aich bomphlek ban te neu Yalta chnam 1945 dai Stalin ban tiêm tia tực prak rop pon lien dollar chompuah ka sda nite samtia krai sangkriem pi alamok ai lai ni neak bonto vien robos luok ban thveu sangkriem ni teu kan Ukraine banha nei ka sda lang veng vie ban kaet lang oh pe chea yu nah mok hai neu Europe ko doy chea neu Amrik rueng rai ni keu vie chea pravattasah ning chea bot pisau robos puok ke ta mdong krom sampanamat chea neak bong damlai khpuah nah krom sampanamat ban tiêm tia damlai khpuah pi alamong pi pruoh puok ke da tu nati chea neak bong kat phleung sangkriem luok leuk ti Alamong, song prak tik tuoy te chompuah ka khoy khat baep nu puok ke bontop mok ko bongkat neu sangkriem luok leuk ti 2 hai nu pe nu sak roat Amrik tiem tia mien ka sda nite samtia bong damlai lang veng chompuah ka bongko mien sangkriem luok leuk ti 2 nu hai sak roat Amrik ko ban bong damlai 4000 lien dollar chun te kan Swiss chompuah ka da puok ke ban chaol neu krop baek doy mon mien chetana te leuk ti krong muoy chmua tha Sachsenhausen dai stat neu knong komlong pe thua sangkriem luok leuk ti 2 ni keu chea robiep robop muoy nei ka phdal yut te ចំពោះ ជន រង គ្រោះ ឥឡូវ នេះ គ្រប់ គ្នា បាន ងាក ត្រឡប់ ទៅ មើល ប្រទេស រុស្ស៊ី ដែល កំពុង តែ បង្ក សង្គ្រាម ក្នុង នាម ជា អ្នក លុក លុយ ឆ្លៀម ពៀន ដល់ ខូ ខើ និង ការ បង្ក ហេតុ ដ៏ ខុស ច្បាប់ មួយ តើ រុស្ស៊ី សម នឹង បង់ តម្លៃ នេះ ដែរ ឬ ទេ ទោះ ជា ស្ថិត នៅ ក្នុង និន្នា ណា ក៏ ដោយ ប្រៀប ដូច ជា ចូល ទៅ បំផ្លាញ ផ្ទះ សម្បែង របស់ ពួក គេ ដែល មាន កម្ម សិទ្ធិ រួច ទៅ ហើយ វា ជា រឿង ដែល សម ស្រប នៅ ក្នុង ការ ប្តឹង ផ្ដល់ ទាំង រឿង ក្តី រដ្ឋ ប្រវេណី ក៏ ដូច ជា រឿង ក្តី ប្រមត្តន ក៏ ប៉ុន្តែ សម្រាប់ សង្គ្រាម ទ្រង់ ទ្រាយ ធំ លំដាប់ ប្រទេស នឹង ប្រទេស នេះ គឺ ត្រូវ បាន 1945 មើលឃើញថាទោះជាមានឬគ្មានលពូទីនក៏ដោយក៏រុស្ស៊ីទំនងមិនសងការខូចខាតមកកាន់អ៊ុយក្រែនដោយស្ម័គ្រចិត្តនោះដែរចំពោះរឿងនេះព្រោះថារុស្ស៊ីក៏យ៉ាប់យ៉ឺននៅសេដ្ឋកិច្ចរបស់ពួកគេផងដែរហើយរុស្ស៊ីមិនចង់នៅក្នុងការសន្សំកម្ដៅសេដ្ឋកិច្ចឲ្យទៅកាន់ក្រុមលោកខាងលិចនោះទេក៏ប៉ុន្តែគេត្រូវបានរំពឹងផងដែរថារុស្ស៊ីអាចនឹងត្រូវបានបង្ខំឲ្យសងនៅទឹកប្រាក់មួយចំនួនហើយចូលរួមជាផ្នែកនៃដំឡៃសមាហរណកម្មបើសិនជារុស្ស៊ីបដិសេធនៅក្នុងការត្រានីតិសម្បទានោះវាអាស្រ័យទៅលើរដ្ឋាភិបាលលោកខាងលិចអង្គការឯកជនបុគ្គលដាក់គោលដៅកំណត់អត្តសញ្ញាណនៃទ្រព្យសម្បត្តិរុស្ស៊ីនៅបណ្ដាប្រទេសលោកខាងលិចនោះហើយរបអស់ទ្រព្យសម្បត្តិទាំងអស់នោះដើម្បីជាប្រយោជន៍អត់ដល់អ៊ុយក្រែននិងប្រជាជនអ៊ុយក្រែនហើយនេះបញ្ជាក់ទៅតាម Wall Street Journal គឺទឹកប្រាក់ប្រមាណជា30,000 លានដុល្លារហើយត្រូវបានរបអស់វាជាចំណាយតិចតួចស្រួយស្ដាងទៅជាធៀបជាមួយនឹងតម្លៃដែលអ្នកខ្លំមើលវិនិយោគអន្តរជាតិបានប៉ាន់ប្រមាណតាមរយៈអនុសញ្ញាអង្គការសហប្រជាជាតិប្រឆាំងជាមួយនឹងអំពើពុករលួយដែលអនុម័តដោយប្រទេសជាសមាជិកសង្គមតែទាំងអស់នៃអង្គការសហប្រជាជាតិរួមមានទាំងសហរដ្ឋអាមេរិករួមមានទាំងចក្រភពអង់គ្លេសទាំងសហភាពអឺរ៉ុបដែលផ្ដល់ឲ្យការរបអស់ទ្រព្យសម្បត្តិបរទេសដែលកើតចេញឬដើម្បីជាប្រយោជន៍នៅអំពើខុសច្បាប់ហើយសហរដ្ឋអាមេរិកចក្រភពអង់គ្លេសក៏ដូចជាសហភាពអឺរ៉ុបត្រូវអនុម័តឬក៏បើកនៅអង្គនីតិបញ្ញត្តិមួយដល់ចាំបាច់នៅរឿងនេះហើយវាមានការលម្អបន្តិចព្រោះគេពុំមាននៅការកាត់សេចក្តីជាលក្ខណៈប្រមត្តនដែលត្រូវមានដល់ប៉ូលីសតុលាការដើម្បីដំណើរការនៅក្នុងការធ្វើសេចក្តីចាប់បង្ខំអនុវត្តទៅលើរូបវ័ន្តបុគ្គលជាមន្ត្រីរដ្ឋាភិបាលឬក៏ប្តីរបស់រុស្ស៊ីនោះតែម្ដងទេក៏ប៉ុន្តែបន្ទុកមុខតែនឹងធ្លាក់ទៅកាន់ប្តីរបស់រុស្ស៊ីមន្ត្រីរដ្ឋា
ភិបាលសមាជិករបស់ពួកគេព្រោះទ្រព្យសម្បត្តិនិងសេចក្តីសម្រេចចិត្តថ្នាក់អន្តរជាតិគឺមកពីពួកគេក៏ប៉ុន្តែលោកខាងលិចបាទណាគេនឹងដឹងថាតើបុគ្គលណាសមហេតុផលនៅក្នុងការយកទ្រព្យសម្បត្តិពួកគេមកសងអ៊ុយក្រែននោះព្រោះថាប៉ូលីសក៏ដូចជាតុលាការនៃម្ដាយលោកខាងលិចមានបទពិសោធន៍ជោគជាំទៅហើយនៅក្នុងការរឹបអូសមូលនិធិដែលពាក់ព័ន្ធជាមួយនឹងអំពើភេរវកម្មអំពើគ្រឿងញៀននិងអូក្រិដ្ឋកម្មប៉ុន្តែគ្រាន់តែថាការពាក់ព័ន្ធជាមួយនឹងទ្រព្យសម្បត្តិរបស់រុស្ស៊ីរដ្ឋាភិបាលរបស់លោកវ្លាឌីមៀរពូទីននិងសមាមិត្តទាំងឡាយគឺវាអាចនឹងប្រើរយៈពេលយូរហើយនឹងជាកិច្ចការដ៏លំបាកមួយព្រោះថាអរិយៈពេលច្រើនឆ្នាំទៅហើយដែលក្រុមអ្នកសង្កេតរដ្ឋាភិបាលស្ថាប័នអឺរ៉ុបក៏ដូចជាអាមេរិកមេធាវីអ្នកនាយកបានប្រឈមចំពោះការស្វែងរកនៅទ្រព្យសម្បត្តិដែលលាក់បំពួននៅបណ្ដាប្រទេសជាច្រើនក្រោមស្លាកឈ្មោះនៃសាជីវកម្មបុគ្គលនិងមិនមានការកម្រិតការទទួលខុសត្រូវហើយជាមួយនឹងបញ្ហានេះ NATO ដែលជាយន្តការពារយុទ្ធសាស្ត្រនិងជាយោធាគន្លឹះនៃលោកខាងលិចគួរតែបង្កើតនៅគណៈកម្មការត្រានិតិសម្បទាអ៊ុយក្រែនជាពិសេសដើម្បីពិនិត្យសង្កេតកំណត់នៅទ្រព្យសម្បត្តិរបស់រុស្ស៊ីហើយគណៈកម្មការនេះគួរតែជួយទំនុកបំរុងការទទួលខុសត្រូវដើម្បីកំណត់អត្តសញ្ញាណជូនទៅកាន់រដ្ឋាភិបាលសម្ព័ន្ធមិត្តក៏ដូចជាអង្គការឯកជនផងដែរហើយអ្វីដែលមានការលំបាកម្យ៉ាងទៀតគឺទ្រព្យសម្បត្តិដែលពាក់ព័ន្ធជាមួយនឹងការកិច្ចពន្ធរុស្ស៊ីឬក៏ទ្រព្យសម្បត្តិដែលបន្លំរុស្ស៊ីវានឹងជាការលំបាកពីព្រោះថារុស្ស៊ីបានលាក់បំពួនទ្រព្យសម្បត្តិរបស់ពួកគេតាមរយៈការផ្លាស់ប្ដូរទីតាំងឬក៏បិទបាំងទីតាំងនៅម្ចាស់កម្មសិទ្ធិរបៀបរបបនៃទ្រព្យសម្បត្តិដែលគេអាចលាក់បាននោះគឺមានដូចជារូបិយវត្ថុ stock មាសដែលវាតម្រូវឲ្យខាងជំនួយការមេធាវីគណនេយ្យករក៏ដូចជាធនាគារគឺចាំបាច់រៀបពិនិត្យនៅឯកសារជាច្រើនមែនទែនទ្រព្យសម្បត្តិលាក់បំពួនមួយទីគឺទាក់ទងជាមួយនឹងទ្រព្យសម្បត្តិទៅលើតិតភរិយាកូនចៅសាច់ញាតិមិត្តភក្តិតែយ៉ាងណាមិញសុទ្ធតែជាផ្នែកនៃការរួមគំនិតសមគំនិតជាមួយនឹងគ្នានៅក្នុងហេតុការណ៍ធំធំទាំងអស់នោះតែពីនេះទៀតគេមានរបៀបនៅក្នុងការលាក់នៅទ្រព្យសម្បត្តិជារូបវ័ន្តធំធំតែម្ដងតែការលាក់នោះគឺទាក់ទងជាមួយនឹងការជួលឲ្យខាងវិស្វករជួលឲ្យខាងទីភ្នាក់ងារអចលនទ្រព្យអ្នករចនាប្លង់ខាងក្នុងឬក៏អ្នកស្ថាបត្យករជាអ្នកឈរឈ្មោះក្នុងការទិញនៅទ្រព្យសម្បត្តិទាំងអស់នោះហើយបន្តមកខាងធនាគារខាងមេធាវីខាងគណនេយ្យករដូចជាស្មៀនក៏ជួយលាក់នៅកម្មសិទ្ធិករទាំងអស់នោះតាមរយៈការផ្ទេរនៅសំណុំឯកសារនានាចេញទៅជាការងារបែបសាជីវកម្មក៏ដូចជាការរំលែកធ្វើខ្លួនជាតតីយជនឬជនទី3ក៏ប៉ុន្តែរឿងនេះគេអាចធ្វើបានតាមរយៈទីតាំងអ្នកងារអចលនទ្រព្យអ្នកបើកយន្តហោះអ្នកបើកបងអ្នកបើកទូកអ្នកបម្រើក៏ដូចជាក្រុមនាវិកមួយចំនួនតាមរយៈការពិនិត្យលើឯកសារពាក់ព័ន្ធនឹងការលើកតតគ្នាហើយអ្វីដែលសំខាន់នោះការទិញលក់ក៏វាពាក់ព័ន្ធជាមួយនឹងក្រមរដ្ឋាភិបាលនៃទីភ្នាក់ងារក្នុងបណ្ដាប្រទេសនីមួយៗផងដែរហើយវានឹងចូលដល់កិច្ចការងារនៅអំពើពុករលួយកើតមានទៀតផងនៅក្នុងបណ្ដាប្រទេសប្រណាមួយក៏ដោយនោះ1945លើកឡើងថាសម្រាប់រឿងនេះគឺសហរដ្ឋអាមេរិកមានទូនាទីដ៏ចម្បងមួយសម្រាប់ NATO ហើយជាបឋមគឺតាក់ទងជាមួយនឹងការរើសនៅបុគ្គលសម្ងាត់រាប់ពាន់នាក់និងការដាក់កោដៅដើម្បីរកនរណាដែលស្គាល់អំពីម្ចាស់កម្មសិទ្ធិទាំងអស់នោះជាមួយនឹងការផ្ដល់ឲ្យនៅទឹកប្រាក់និងរង្វាន់ជាច្រើនជូនទៅកាន់ពួកគេជាពិសេសគឺតាមរយៈការបំបែកទីក្នុងហើយលើកទឹកចិត្តនៅរង្វាន់ជាច្រើនជូនទៅកាន់ពួកគេវាមិនមែនជាករណីនៅក្នុងការសូកប៉ាន់ក៏ប៉ុន្តែវាជាទម្រង់នៃការស៊ើបអង្កេតហើយវាក៏អាចជាទម្រង់នៅក្នុងការកាត់បន្ថយឋានតំណែងទោសជូនជនល្មើសដែលបានសារភាពការពិតផងដែរក្នុងរឿងរ៉ាវនេះ1945ក៏លើកទឹកចិត្តឲ្យសហរដ្ឋអាមេរិកក៏ដូចជារដ្ឋាភិបាលលោកខាងលិចអនុវត្តច្បាប់ប្រកបដោយការធានាសុវត្ថិភាពជនទម្លាយការពិតបានព្រោះមានជនទម្លាយការពិតការជួយលាក់បាំងអត្តសញ្ញាណរបស់ពួកគេព្រោះអាចនឹងធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតរបស់ពួកគេនៅក្នុងការទម្លាយណាមួយដោយមិនអោយឈ្មោះឬអត្តសញ្ញាណរបស់ពួកគេត្រូវបានទម្លាយចូលទៅក្នុង database online នោះទេឬបើចង់ឲ្យវាមានភាពច្បាស់លាស់និងរកការធានាសន្តិសុខខ្ពស់បំផុតក៏តាមរយៈការដែលខាងរដ្ឋាភិបាលសហរដ្ឋអាមេរិកឬបណ្ដាប្រទេសដទៃទៀតបើកនៅការជូនរង្វាន់ជាសកលនៅក្នុងការស្វែងរកនូវទ្រព្យសម្បត្តិរបស់រុស្ស៊ីទាំងអស់នោះតែវាជាទម្រង់នៅក្នុងការលើកទឹកចិត្តមួយនិងការពៀដើម្បីស្វែងរកសេរីភាពនឹងការពិតលោក Cham Fei ដែលជាអ្នកផ្ដល់ជួយនៅទស្សនៈទានបែបនេះលោកជាមេធាវីរដ្ឋ California ដែលចូលនិវត្តន៍ហើយលោកគឺជាអ្នកជំនាញជាសាស្ត្រនយោបាយនិងមហាវិទ្យាល័យគ្រប់គ្រងមួយលោកបានមានប្រសាសន៍ថាទង្វើទាំងអស់នេះនឹងធ្វើឲ្យអ៊ុយក្រែនកាត់បន្ថយការជួយចាប់របស់ពួកគេនៅពេលដែលពួកគេបានដឹងថាយ៉ាងហើយណាទ្រព្យសម្បត្តិរបស់រុស្ស៊ីត្រូវបានរឹបអូសដើម្បីសាងសង់ប្រទេសរបស់ពួកគេឡើងវិញនោះ